ធម៌នេះឲ្យឈ្មោះថាបណាមគាថា។ តោះញាតិញោមរៀនបណាមគាថាទាំងអស់គ្នា។ ដំបូងយើងរៀនអានមួយមួយឲ្យត្រូវអក្ខរវិរុទ្ធសិន ចាំយើងឈានទៅដល់ការសូត្រដោយភ្ជាប់ឃ្លាជាមួយនឹងឃ្លា ឬក៏ពាក្យជាមួយនឹងពាក្យ ឲ្យត្រូវតាមសំនៀងទីខរសៈសូត្រត្រូវគ្នា។ ដំបូងយើងរៀនអានឲ្យដឹងអក្សរសិន។ ទី1 យោកបកោដី យោកបកោដី ហិបិអបមេយ៉ាង ហិបិអបមេយ៉ាង កាលੰការោនតោ កាលੰការោនតោ អតិទុក្ករានិ អតិទុក្ករានិ ខេទាំងកតោ ខេទាំងកតោ លោកហិតា លោកហិតា យនីថោ យនីថោ នមោមហាកា នមោមហាកា រនិកសតសៈ រនិកសតសៈ។ យ៉ាងយើងចេះអានហើយ ឥឡូវយើងមកសូត្រម្ដង។ យោកបកោដី ហិបេអបមេយ៉ាង កាលង្ការន្តោ អតិទុក្ករានិ ខេទាំងកតោ លោកហិតាយនិថោ នមោមហាការុណិកាសតង្សៈ។ ប៉ុណ្ណឹងយើងរៀនប្រែម្ដង។ ព្រះពុទ្ធជាទីពឹង ជាពុំនឹងសពសន្តា ព្រះអង្គកាលប្រាថ្នាធ្វើកសាងអស់កាលយូរ រាប់ដោយកោតកម្មបាច្រើនកណនីហួសគិតគូ បានត្រាស់ជាសព្វញ្ញូ ច្បាស់ជាគ្រូលើភពឋាន ធ្វើកម្មជាកំរ មនុស្សនេះក៏ត្រាប់ពុំបានតោកយ៉ាលំបាកប្រាន ព្រោះប្រយោជន៍ដ៏សំសាន់ ខ្ញុំសូមអនសិរសាចិត្តប្រាថ្នាបង្គំថ្វាន់ព្រះពុទ្ធករណាសត្វនោះជាទីពឹងសពកាល។ ចឹងចូលវគ្គទី2 អានថា អសម្ពុទ្ធាំង អសម្ពុទ្ធាំង ពុទ្ធនិសេវិតាំង ពុទ្ធនិសេវិតាំង យ៉ាងភវាភវាំង យ៉ាងភវាភវាំង កេឆតិជី កេឆតិជី វលោកោ វលោកោ នមោអវិជ្ជា នមោអវិជ្ជា តិកិលេសជាលੰ តិកិលេសជាលੰ វុទ្ធាំងសិណោ វុទ្ធាំងសិណោ ធម្មវរសតសៈ ធម្មវរសតសៈ។ តោះយើងសូត្រម្ដង។ អសម្ពុទ្ធាំង ពុទ្ធនិសេវិតាំង យ៉ាងភវាភវាំង កេឆតិជីវលោកោ នមោអវិជ្ជាតិកិលេសជាលੰ វិទ្ធាំងសេណោ ធម្មវរាសតាសៈ។ សត្វតែងក៏ស្លាប់បង ព្រោះចំណងកម្មជាគោល ឲ្យវិលវល់អន់ទោល ក្នុងភពតូចនិងភពធំ ហេតុតែមិនដឹងធម៌បរិសុទ្ធល្អស្អាតសុខខំ គឺព្រះពុទ្ធសេពសំចិត្ត។ ខ្ញុំសូមអ្នកមាសការនៅធម៌ប្រពៃពិតវិសេសសុទ្ធនោះឯងណា កាត់បងនៅអវិជ្ជា គឺបានដាញកិលេសហើយ។ ចូលវគ្គទី3 អាន គុណេហិយោ គុណេហិយោ សីលសមាធិបញ្ញា សីលសមាធិបញ្ញា វិមុតតញ្ញាណបភូតី វិមុតតញ្ញាណបភូតី ហិយុត្តោ ហិយុត្តោ ខេតញ្ចនានੰ ខេតញ្ចនានੰ កុសលដ្ឋិកានੰ កុសលដ្ឋិកានੰ តមរិយសង្ឃាំង សិរសានមេមិ សិរសានមេមិ។ សូត្ររបៀបសូត្រគុណេហិយោសីលសមាធិបញ្ញាវិមុតតញ្ញាណបភូតីហិយុត្តតោខេតញ្ចនីនੰកុសលទ្ធិកានੰតមរិយសង្ឃាំងសិរសានមាមិរាំងសង្ឃអង្គសាវៈមានសង្រៈសទ្ធាត្រង់កបដោយគុណសិលត្រង់និងសមាធិបញ្ញានិងវិមុតតញ្ញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញខេតាជនត្រូវការជាកងសលខ្ញុំសូមអនសិរសីដល់ព្រះរិយបង្គលជាបុត្រព្រះទសពលជាមង្គលដល់សពសត្វ។